សហការជាមួយអង្គការសមាគមមួយចំនួននៅក្នុងប្រជាណាចក្រកម្ពុជាលោកស្រីទីមត្រីគឺកម្មវិធីនៃការផ្សាយសម្លេងសង្គមស៊ីវិលយើងមានផ្សាយតាមរយៈវិទ្យុសម្បុកឃ្មុំ FM 105នៅរាជធានីភ្នំពេញនិងសូមបញ្ជាក់ផងដែរថាយើងមានការឡាយតាម Facebook Page របស់ Confrel គឺលោកស្រីគ្រាន់តែចូលទៅកាន់ Facebook របស់ខ្លួនរួច search រកពាក្យ Confrel ដោយវាអក្សរ COMFREL លោកស្រីនឹងឃើញការឡាយផ្ទាល់ហើយក្នុងគណៈនៃការឡាយនេះផងដែរគឺថាលោកស្រីអាចមានជាបទយោបល់ជាសំណួរឬក៏ជាកំណត់ផ្ទាល់ខ្លួនដែលចង់មានការប្រួយបារម្ភឬក៏ជាសំណុំពរក្តីហ្នឹងគឺថាអាចសរសេរនៅក្នុង Facebook បានយើងអាចនឹងលើកយកយោបល់ឬក៏សំណួររបស់ប្រិមិត្តដាក់ជូនទៅលោកវិក្មិនដើម្បីនឹងអាចឆ្លើយតបឬក៏បញ្យល់ទៅតាមអ្វីដែលការងឿឆ្ងល់របស់ប្រិមិត្តហើយក្នុងគណៈជាមួយគ្នាផងដែរបើសិនជាប្រិមិត្តមានចំណាប់អារម្មណ៍ចង់ចូលរួមតាមរយៈសម្លេងនៃប្រព័ន្ធទូរស័ព្ទគឺយើងមានប្រព័ន្ធ3ខ្សែតែខ្សែទី1 012 43 34 37និងខ្សែទី2 015 72 41 71និងខ្សែទី3 016 54 43 98កម្មវិធីយើងសូមស្វាគមន៍ដោយរីករាយហើយសូមបញ្ជាក់ជាថ្មីម្ដងទៀតថាកម្មវិធីប្រចាំថ្ងៃអង្គារគឺជាកម្មវិធីសភីរដ្ឋាភិបាលនិងអភិបាលកិច្ចដែលរៀបចំដោយអង្គការ Confrel ហើយប្រធានបទដែលយើងលើកមកថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងការខ្លំមើលសភីចោះមូលដ្ឋានរបស់អ្នកតំណាងរាស្ត្រដែលយើងមានវាគ្មិន2រូបទី1គឺលោកសិនទិតសិហាជាមន្ត្រីផ្នែកអង្គការនិងតស៊ូមតិនៃអង្គការ Confrel ទី2គឺលោកពេជ្រវណ្ណៈជំនួយការផ្នែកអង្គការនៃអង្គការ Confrel បាទសូមជម្រាបសួរលោកទាំងពីរបាទមានសួរបាទមូលហេតុដែលយើងលើកប្រធានបទពាក់ព័ន្ធការខ្លំមើលសកម្មភាពចុះមូលដ្ឋានរបស់អ្នកតំណាងរាស្ត្រនៅក្នុងគោលបំណងគឺថាពីរទី1ដើម្បីស្វែងយល់ពីក្របខ័ណ្ឌច្បាប់តាក់ទងនឹងសកម្មភាពចុះមូលដ្ឋានរបស់អ្នកតំណាងរាស្ត្រទី2បង្ហាញពីរបាយការណ៍ប្រចាំឆ្នាំទី4ស្ដីពីការសង្កេតរដ្ឋសភានឹងតំណាងរាស្ត្រដូច្នេះផងដែរខ្ញុំសូមជម្រាបសួរដល់វាគ្មិននិងប្រិមិត្តជាថ្មីម្ដងទៀតដូច្នេះសូមសួរដល់វាគ្មិនតែម្ដងដើម្បីចូលដល់កម្មវិធីរបស់យើងថាតើអ្វីជាគោលបំណងនៃការខ្លំមើលចុះមូលដ្ឋានសម្រាប់ទៅលើអ្នកតំណាងរាស្ត្រដែលអង្គការ Confrel មានចំណាប់អារម្មណ៍មានការយកចិត្តទុកដាក់ដើម្បីនឹងតាមដានកិច្ចការនេះផងដែរបាទសូមលោកសិនទិតសិហាលោកអាចមានប្រសាសន៍បាទសូមអរគុណសូមជម្រាបសួរដល់ប្រិមិត្តអ្នកស្ដាប់កម្មវិធីសម្ដែងសង្គមស៊ីវិលរបស់ Confrel ទានបទដែលលើកយកមកភាសាថ្ងៃនេះដោយអ្នកសម្របលោកសម្របរួចបានជម្រាបជូនគឺយើងលើកយកប្រធានបទតកតងទៅនឹងការខ្លំមើលការចោះមូលដ្ឋានរបស់តំណាងរាស្ត្រកាលពីសប្តាហ៍មុនថ្ងៃអង្គារហ្នឹងយើងលើកយកប្រធានបទមួយស្ដីអំពីការខ្លំមើលកិច្ចប្រជុំរបស់រដ្ឋសភាដោយឡែកសម្រាប់សប្តាហ៍នេះគឺយើងផ្ដោតសំខាន់ទៅលើសកម្មភាពចុះមូលដ្ឋានរបស់តំណាងរាស្ត្របាទគោលបំណងមិនជាខុសគ្នាតកតងទៅនឹងកិច្ចប្រជុំរបស់រដ្ឋសភាទេដែលខ្ញុំបានជម្រាបកាលពីសប្តាហ៍មុនខ្ញុំសូមបញ្ជាក់បន្ថែមទៀតគឺអង្គការ Confrel យើងមានគម្រោងមួយដែលយើងហៅថាគម្រោងខ្លំមើលរដ្ឋសភានិងតំណាងរាស្ត្រហើយគម្រោងនេះយើងបែងចែកជាការងារធំៗពីរទី1គឺយើង
ក្លំមើលកិច្ចប្រជុំរបស់រដ្ឋសភាដែលក្រុមការងាររបស់យើងបានពិភាក្សាគ្នាកាលពីសប្តាហ៍កន្លងមកហើយគម្រោងមួយទៀតគឺយើងក្លំមើលការចោះមូលដ្ឋានរបស់អ្នកតំណាងរាស្ត្រដែលគាត់ចោះទៅតាមមណ្ឌលរាជធានីខេត្តបាទហើយគោលបំណងសំខាន់របស់យើងគឺយើងក្លំមើលគឺយើងដើម្បីចងក្រងជារបាយការណ៍ដែលយើងធ្វើជាប្រចាំឆមាសឬក៏ជាប្រចាំឆ្នាំអំពីចំនួនសកម្មភាពដែលតំណាងរាស្ត្រមានអាសនៈនៅក្នុងរដ្ឋសភាហ្នឹងគាត់ចោះទៅហើយនឹងគោលបំណងដែលគាត់ចោះទៅមូលដ្ឋានរបស់គាត់ហ្នឹងតើតើគាត់ចោះទៅធ្វើអីចោះទៅអន្តរាគមន៍បញ្ហាជីវរដ្ឋគាត់ចោះទៅសំណេះសំណាលគាត់ចោះទៅជួបសកម្មជនគណៈបកនយោបាយរបស់គាត់ឬគាត់ចោះធ្វើគោលបំណងអីយើងក្លំមើលសកម្មភាពយើងកត់ត្រាចំនួនសកម្មភាពរបស់គាត់ទាំងអស់ហ្នឹងហើយអ្វីដែលសំខាន់ហ្នឹងគឺនៅពេលដែលយើងចងក្រងជារបាយការណ៍រួចហើយគឺយើងផ្ដល់ព័ត៌មានទាំងអស់ហ្នឹងទៅដល់ម្ចាស់ឆ្នោតដើម្បីឲ្យលោកជ្រាបថាតើតំណាងរបស់ពួកគាត់ហ្នឹងកំពុងតែធ្វើអីបច្ចុប្បន្នហ្នឹងហើយតើតំណាងរាស្ត្រហ្នឹងបានធ្វើសកម្មភាពសកម្មឬទេហើយបានធ្វើសកម្មភាពអីខ្លះដើម្បីរួមចំណែកដើម្បីដោះស្រាយបញ្ហាទុកលំបាកឬក៏បញ្ហាតម្រូវការនានារបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននោះហើយទិសដៅរបស់យើងក៏យើងយកការរកឃើញរបស់យើងពីរបាយការណ៍ហ្នឹងដើម្បីយើងធ្វើការតស៊ូមតិដែរដើម្បីឲ្យតំណាងរាស្ត្រដែលមានអាសនៈនៅក្នុងរដ្ឋសភាហ្នឹងគាត់បំពេញការងាររបស់ខ្លួនហ្នឹងកាន់តែប្រសើរទៅមុខទៀតហើយដើម្បីបម្រើប្រយោជន៍ទៅដល់ម្ចាស់ឆ្នោតដែលជាប្រជាពលរដ្ឋនឹងដែលគាត់បានផ្ដល់ទំនុកចិត្តឲ្យតំណាងរាស្ត្រនឹងធ្វើជាតំណាងរបស់គាត់នៅឋានជាតិនឹងបាទសូមអរគុណអរាលោកពេជ្រវណ្ណៈលោកអាចបញ្ជាក់តិចបានទេថាតើរដ្ឋធម្មនុញ្ញចែងអ្វីខ្លះតក្កតិននឹងសកម្មភាពចុះមូលដ្ឋានរបស់អ្នកតំណាងរាស្ត្របាទបាទសូមអរគុណចំពោះនេះខ្មែនចំពោះសំណួរនឹងចំពោះរដ្ឋធម្មនុញ្ញដែលតកតងនឹងសកម្មភាពមូលដ្ឋានរបស់រដ្ឋសភាយើងមើលទៅដូចអត់មានកម្រិតថាត្រូវតែកំណត់ឲ្យតំណាងរាស្ត្រនឹងគាត់ទៅចុះមូលដ្ឋានទេគំតែគ្រាន់ថាតំណាងរាស្ត្រគឺជាតំណាងរបស់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋគឺជាម្ចាស់អំណាចរបស់ប្រទេសអញ្ចឹងសិទ្ធិអំណាចរបស់ពួកគាត់សិទ្ធិអំណាចទាំងអស់គឺជារបស់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋនឹងប្រើប្រាស់អំណាចរបស់ខ្លួននឹងតាមរយៈរដ្ឋសភារដ្ឋសភារដ្ឋាភិបាលឬនឹងអំណាចតុលាការដោយឡែកយើងបកមកមើលតកតូននឹងតំណាងរបស់គាត់វិញដែលគាត់នឹងត្រូវធ្វើចំពោះប្រជាពលរដ្ឋនឹងគឺគាត់មានតួនាទីប្រជុំតកតូនការអនុម័តច្បាប់នឹងហើយនឹងតកតងនឹងការក្លំមើលប្រសិទ្ធភាពនៃការអនុវត្តច្បាប់ហើយនឹងទួលនីតិដ៏ពិសេសរបស់គាត់មួយទៀតនឹងគឺក្នុងនាមគាត់ជាអ្នកតំណាងជាអ្នកតំណាងរបស់ប្រជាពលរដ្ឋអញ្ចឹងរដ្ឋធម្មនុញ្ញយើងគ្រាន់តែបានចែងថារដ្ឋសភានឹងមានការប្រជុំជា2ដងក្នុងមួយឆ្នាំដោយសម័យប្រជុំនីមួយៗគឺមានតរៈវេលាយ៉ាងតិច3ខែអញ្ចឹងមានន័យថា2ដងនឹងវាស្មើនឹង6ខែអញ្ចឹងនៅក្នុងនៅរយៈពេល6ខែទៀតគឺជាឱកាសសម្រាប់គាត់ដែលត្រូវចុះមូលដ្ឋានដើម្បីនឹងទៅមើលតាមសកម្មតាមមូលដ្ឋានមណ្ឌលរបស់គាត់តើប្រជាពលរដ្ឋរបស់គាត់នឹងមានបញ្ហាអីអត់មានជួប
និងវិបត្តិស្អីដែលត្រូវដោះស្រាយឬត្រូវជួយអន្តរាគមនឹងគឺជាសកម្មភាពរបស់គាត់ដែលបន្ទាប់ពីគាត់បាកងគឺគាត់ត្រូវចុះទៅមើលគាត់ចុះទៅតាមមូលដ្ឋានដើម្បីនឹងមើលសកម្មភាពទាំងអស់នឹងតាក់ទងរដ្ឋធម្មនុញ្ញដែលមានចែងសកម្មភាពរបស់តំណាងរាស្ត្របាទអរគុណលោកសេហាមានអីបន្ថែមពាក់ព័ន្ធនឹងរដ្ឋធម្មនុញ្ញដែលចែងពាក់ព័ន្ធសកម្មភាពរបស់តំណាងរាស្ត្រទេបាទបាទសូមអរគុណដោយលោកវណ្ណាបានជំរាបជូននៅក្នុងរដ្ឋធម្មនុញ្ញมันមានបញ្ញត្តិណាមួយដែលទៅសេត្រង់ទេថាតំណាងរាស្ត្រក៏ត្រូវតែតម្រូវថាត្រូវតែចុះទៅមូលដ្ឋានរាជធានីខេត្តនឹងដើម្បីជួបជាមួយម្ចាស់ឆ្នោតធ្វើសកម្មភាពអីផ្សេងផ្សេងប៉ុន្តែមានបទបញ្ញត្តិខ្លះយើងមើលទៅវាមិនផ្ទាល់ប៉ុន្តែគ្រាន់តែយើងអាចបកស្រាយបានថាតួនាទីរបស់តំណាងរាស្ត្រក្រៅពីគាត់ចូលរួមប្រជុំភាសាអនុម័តច្បាប់នៅក្នុងកិច្ចប្រជុំរបស់រដ្ឋសភាហ្នឹងតួនាទីសំខាន់មួយទៀតរបស់គាត់ហ្នឹងគឺគាត់ត្រូវតែចុះទៅតាមមូលដ្ឋានដើម្បីជួបជាមួយនឹងម្ចាស់ឆ្នោតជួបជាមួយប្រជាពលរដ្ឋបាទទី1គឺរដ្ឋសភាហ្នឹងគាត់បានរៀបចំជាការិយាល័យតំណាងរាស្ត្រនៅតាមរាជធានីខេត្តដែលជាមណ្ឌលរបស់ឆ្នោតមួយមួយហ្នឹងដែលជាការិយាល័យមួយសម្រាប់ឲ្យតំណាងរាស្ត្រលោកអាចប្រើប្រាស់នៅពេលដែលលោកជឿនចុះទៅមូលដ្ឋានហើយនៅក្នុងការិយាល័យតំណាងរាស្ត្រហ្នឹងក៏មានមន្ត្រីរបស់រដ្ឋសភាហ្នឹងលោកប្រចាំការនៅទីនោះដែរដើម្បីជួយបម្រើកិច្ចការផ្សេងផ្សេងដែលជាការចាំបាច់របស់អ្នកតំណាងរាស្ត្រនៅពេលដែលលោកជឿនចុះទៅមូលដ្ឋានបាទហើយយើងមើលនៅក្នុងរដ្ឋធម្មនុញ្ញបានចែងច្បាស់ណាស់ថាតំណាងរាស្ត្រត្រូវជ្រើសតាំងដោយការបោះឆ្នោតដោយសកលដោយសេរីដោយសមភាពទៅចំពោះនឹងតាមនីតិវិធីសម្ងាត់ហើយតំណាងរាស្ត្រជាតំណាងរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលតែពុំគ្រាន់តែជាតំណាងរបស់ប្រជាពលរដ្ឋនៅក្នុងមណ្ឌលរបស់គាត់ទេបាទតែនៅក្នុងចំណុចមួយដែលលើកឡើងថាអាណត្តិអញ្ញាបញ្ជាទាំងឡាយត្រូវទុកជាមោឃៈហ្នឹងត្រង់ចំណុចហ្នឹងខ្ញុំសូមបើកវងវិចារបន្តិចនៅក្នុងទ្រឹស្ដីប្រជាធិបតេយ្យសភានិយមហ្នឹងគេខ្ញុំតាមឯកសារទេខ្ញុំនិយាយតាមឯកសារដែលខ្ញុំធ្លាប់បានអានធ្លាប់បានពីគ្រូកន្លងមកហ្នឹងគេបែងចែកជា2ទី1គេហៅថាទ្រឹស្ដីអធិបតេយ្យរាស្ត្រហើយនឹងចំណុចមួយទៀតទ្រឹស្ដីមួយទៀតគេនិយាយពីទ្រឹស្ដីអធិបតេយ្យជាតិបាទហើយបើយើងមើលខ្លឹមសារតកតងទៅនឹងទ្រឹស្ដីអធិបតេយ្យរាស្ត្រហ្នឹងបានបើកលទ្ធភាពមួយចំនួនដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងអាចអនុវត្តអំណាចដោយផ្ទាល់តាមរយៈការធ្វើប្រជាមតិហើយយើងមើលឃើញបច្ចុប្បន្នហ្នឹងដែលមានបណ្ដាប្រទេសជឿនលឿនមហាអំណាចដែលគាត់កំពុងអនុវត្តដូចជានៅប្រទេសបារាំងដូចជានៅប្រទេសអង់គ្លេសហ្នឹងគឺប្រជាពលរដ្ឋរបស់គេហ្នឹងគេអាចអនុវត្តអំណាចដោយផ្ទាល់ខ្លះតាមរយៈគេធ្វើប្រជាមតិហ្នឹងហើយមួយទៀតគឺគេទទួលស្គាល់ប្រជាពលរដ្ឋហ្នឹងគាត់មានអនុញ្ញាតអញ្ញាបញ្ជា
អញ្ចឹងមានន័យថាម៉េចគឺប្រជាពលរដ្ឋហ្នឹងគាត់អាចមានសិទ្ធិដាក់ការងារឬក៏បញ្ជាការងារជាក់លាក់ណាមួយទៅឲ្យតំណាងរាជឬតំណាងរបស់គាត់ហ្នឹងត្រូវតែអនុវត្តតាមបាទអាហ្នឹងជាទ្រឹស្ដីអធិបតេយ្យរាជបានន័យថាគេផ្ដល់អំណាចទោះជាារាជហ្នឹងគាត់ចូលរួមបោះឆ្នោតបោះឲ្យតំណាងប៉ុន្តែគាត់នៅមានអំណាចខ្លះអំណាចតាមរយៈប្រជាមតិអំណាចតាមរយៈអាណត្តិអញ្ញាបញ្ជាដែលបានន័យថាគាត់អាចដាក់ការងារឬក៏បញ្ជាការងារជាក់លាក់មួយចំនួនឲ្យអ្នកតំណាងហ្នឹងគាត់អនុវត្តតាមដោយឡែកទ្រឹស្ដីមួយទៀតដែលនិយាយតាក់ទងទៅនឹងអធិបតេយ្យជាតិហ្នឹងផ្ទុយពីទ្រឹស្ដីខាងដើមបានន័យថាប្រជាពលរដ្ឋហ្នឹងពុំអនុញ្ញាតឲ្យទៅដឹកនាំប្រទេសដោយផ្ទាល់ទេហើយអត់មានការធ្វើប្រជាមតិពីប្រជាពលរដ្ឋទេហើយអានេះជាការអនុវត្តនៅបណ្ដាប្រទេសមួយចំនួនហើយប្រទេសកម្ពុជាយើងក៏យើងអនុវត្តបែបហ្នឹងដែរបានន័យថាប្រជាពលរដ្ឋអ្នកតំណាងក៏អត់មានប្រជាពលរដ្ឋហ្នឹងក៏អត់មានអំណាចអំណាចអញ្ញាមជាទៅលើអ្នកតំណាងរបស់គាត់ទេហើយតំណាងរាជដែលជាប់ឆ្នោតហ្នឹងក៏ខ្លាយជាតំណាងប្រជាពលរដ្ឋទាំងមូលដូច្នេះប្រជាពលរដ្ឋនៅក្នុងមណ្ឌលរបស់គាត់ហ្នឹងអត់មានអំណាចអាណត្តិអញ្ញាបញ្ជាអនុវត្តទៅលើតំណាងរាស្ត្រហ្នឹងគាត់និយាយតែវាផ្ទុយទាំងទស្សនៈខាងដើមអញ្ចឹងដូចជាការអនុវត្តនៅក្នុងប្រទេសកម្ពុជាយើងប៉ុន្តែនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងបើតាមអ្នកច្បាប់កន្លងមកគាត់ព្យាយាមបញ្យលអំពីស្មារតីរបស់រដ្ឋធម្មនុញ្ញរបស់យើងដែលចែងថាប្រជាពលរដ្ឋយើងនឹងប្រើប្រាស់អំណាចរបស់ខ្លួននឹងតាមរយៈរដ្ឋសភាតាមរយៈប្រសិទ្ធភាពតាមរយៈរដ្ឋាភិបាលឬក៏សាលាជំនះក្តីតាមស្មារតីនៃការប្រើពាក្យនឹងគឺគេបកស្រាយថាកម្ពុជានឹងយើងស្វែងរកចំណុចកណ្ដាលមួយស្វែងរកចំណុចតុល្យភាពមួយរវាងទ្រឹស្ដីទាំងពីរខាងដើមដែលខ្ញុំបានលើកឡើងហ្នឹងក្នុងន័យហ្នឹងបានន័យថារដ្ឋមិនចេះតែត្រូវគ្រប់ពេលទេបានន័យថានៅពេលដែលរដ្ឋគាត់ធ្វើមានបញ្ហាខុសអីមួយគឺបើកសិទ្ធឲ្យប្រជាពលរដ្ឋនឹងធ្វើការតវ៉ាដែរធ្វើការតវ៉ាធ្វើការទាមទារដើម្បីឲ្យមានការកែតម្រូវដែរហើយរាជក៏មិនត្រូវចេះតែទាមទារសិទ្ធហ្នឹងដោយខុសរឿងដែរបានន័យថាយើងមានច្បាប់ស្ដីពីបាតកម្មដោយសន្តិវិធីចឹងបានន័យថាប្រជាពលរដ្ឋយើងអាចធ្វើបាតកម្មដោយសន្តិវិធីដើម្បីតវ៉ាឬក៏សំដែងមតិទៅលើបញ្ហាអ្វីមួយដែលគាត់មើលឃើញថាជាបញ្ហាអសកម្មរបស់មន្ត្រីជាប់ឆ្នោតដែលបានធ្វើឡើងដែលអនុវត្តហើយត្រង់ចំណុចនេះយើងមើលឃើញថាការអនុវត្តកន្លងមកក៏វាជួបបញ្ហាខ្លះដែរនៅក្នុងការបកស្រាយដោយអ្នកខ្លះគាត់បកស្រាយចង្អៀតទៅបានន័យថាបានធ្វើឲ្យកំហិតសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការទាមទារក្នុងការតវ៉ាអីផ្សេងណាបាទអញ្ចឹងខ្ញុំគាត់តែចង់បើកវងខ្ចប់ប៉ុណ្ណឹងគាត់ថាវាផ្សារភ្ជាប់ទៅនឹងប្រធានបទអ្វីដែលយើងកំពុងលើកឡើងនេះដែរបាទសូមអរគុណលោកសេហាជាទូទៅដោយលោកពេជ្រវណ្ណៈហើយលោកសហបានលើកហើយថាពាក់ព័ន្ធទៅនឹង
រដ្ឋធម្មនុញ្ញនេះមិនបានចែងជាកម្រិតឬក៏កំហិតថាតំណាងរាស្ត្រដាច់ខាតត្រូវតែចោះឲ្យបានគ្រប់គ្នាឬក៏ចោះចំនួនប៉ុណ្ណេះប៉ុណ្ណោះប៉ុន្តែយើងដឹងថារដ្ឋសភាជាស្ថាប័នកំពូលមួយហើយរដ្ឋសភាក៏មានជាបទបញ្ជាផ្ទៃក្នុងរបស់ខ្លួនដែរតើលោកវណ្ណអាចបញ្ជាក់តិចបានទេថាបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាហ្នឹងមានបានកំណត់ឬក៏ជំរុញសកម្មភាពពួកគាត់ទេដោយសារពួកគាត់យើងដឹងហើយដោយលោកបានលើកពីខាងដើមអញ្ចឹងថាជាតំណាងរបស់ប្រជាពលរដ្ឋជាតំណាងរបស់ម្ចាស់ឆ្នោតហើយក៏ពួកគាត់ជាប់ដោយសារការបោះឆ្នោតរបស់ប្រជាពលរដ្ឋដែលស្រឡាញ់ពេញចិត្តហើយបានគាត់អាចទទួលឋានៈជាតំណាងរាស្ត្រនេះដូច្នេះតើបទប្រជាទីក្នុងនោះបានចែងចំណុចអីខ្លះដើម្បីនឹងជំរុញពួកគាត់បាទបាទសូមអរគុណចំពោះតកតងទៅនឹងបទបញ្ជាផ្ទៃក្នុងរដ្ឋសភាយើងក៏បានមើលតកតងទៅនឹងការចោះសកម្មភាពតកតងនឹងដែលចែងតកតងនឹងការចោះមូលដ្ឋានរបស់តំណាងរាក៏ប៉ុន្តែដោយឡែកចំពោះបទបញ្ជានឹងក៏មិនខុសគ្នានឹងរដ្ឋធម្មនុញ្ញដែរគឺមានន័យថាអត់បានកម្រិតឲ្យតំណាងរានឹងក៏ត្រូវតែចោះទៅតាមមូលដ្ឋាននឹងទេអញ្ចឹងគ្រាន់ថាបទបញ្ជានឹងគឺគ្រាន់តែបាននិយាយដោយរដ្ឋធម្មនុញ្ញមួយចំនួនដែរដែលថារដ្ឋសភានឹងគឺគាត់ប្រជុំ2ដងក្នុងមួយឆ្នាំអញ្ចឹងហើយក្នុងរយៈពេលដែលចន្លោះប្រជុំនឹងគឺគាត់មានពេលទំនេរដើម្បីនឹងចុះទៅតាមមូលដ្ឋានអញ្ចឹងគ្រាន់ថាក្រណបកមើលពីកតបកិច្ចឬក៏ទូនទីរបស់តំណាងរាដោយខ្ញុំបានលើកមកខាងដើមហើយថាតំណាងរាគឺគាត់មានទូនទីសំខាន់ជាមូលដ្ឋាន3ទី1គឺជាអ្នកតំណាងឲ្យប្រជាពលរដ្ឋទី2ជាអ្នកតាក់តែងអនុវត្តជាអ្នកតាក់តែងអនុម័តច្បាប់ហើយនឹងទី3គឺគាត់ជាអ្នកឃ្លាំមើលហើយនឹងតាមដាននូវសកម្មភាពរបស់រដ្ឋាភិបាលដែលអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពអញ្ចឹងបើសិនរដ្ឋាភិបាលនឹងគាត់អាចមិនអាចអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពបាននឹងទេអញ្ចឹងគាត់អាចមានសិទ្ធិដើម្បីនឹងទម្លាក់រដ្ឋាភិបាលចេញពីតំណែងបានអញ្ចឹងទូនទីអំណាចរដ្ឋសភាខ្លាំងអញ្ចឹងដូចថាយើងបកវិញតកតូននឹងបងសេហាក៏គាត់បានលើកឡើងដែរពីខាងដើមនឹងគាត់ថាប្រជាពលរដ្ឋនៅពេលដែលគាត់ជួបបញ្ហាឯមួយគឺគាត់អាចមានសិទ្ធិធ្វើកោតកម្មឬក៏បាតកម្មដោយសន្តិវិធីអញ្ចឹងមូលហេតុអីដែលសារប្រជាពលរដ្ឋនឹងគឺគាត់ជាម្ចាស់ផ្ទះអញ្ចឹងនៅពេលដែលមានបញ្ហាអីគឺគាត់ត្រូវតែប្រើអំណាចរបស់គាត់ដោយតាមរយៈរដ្ឋសភាប្រតិភូរដ្ឋាភិបាលហើយនឹងស្លាជំរះក្តីនឹងហើយនឹងស្លាជំរះក្តីអញ្ចឹងគឺគាត់ប្រើសិទ្ធិទាំងអស់នឹងដើម្បីនឹងដោះស្រាយនៅបញ្ហាដែលកើតនឹងជួបប្រទះអញ្ចឹងនឹងតាកតងនឹងតំណាងសភាដែលកើតនឹងត្រូវធ្វើចំពោះប្រជាពលរដ្ឋនឹងគឺគាត់ធ្វើបែបណាត្រូវតែក្នុងនាមជាកើតតំណាងនឹងឲ្យប្រជាពលរដ្ឋនឹងគុំជួបនៅបញ្ហាហើយដោះស្រាយបញ្ហាជូនគាត់ហើយចំពោះបទបញ្ជាគឺដូចខ្ញុំបានលើកម្ដងទៀតហើយគឺគាត់អត់មានចែងណាជាក់លាក់ថាតំណាងរាស្ត្រត្រូវទៅចុះមូលដ្ឋានក្នុងមួយឆ្នាំប៉ុណ្ណេះដងហើយបើតំណាងរាស្ត្រណាអត់ចុះហួយត្រូវតែធ្វើចេះធ្វើចេះហើយគឺអត់មានចែងទេអរគុណច្រើនលោកអភិមនៈលោកសាហាចង់បញ្ជាក់តិចដោយសារConfrel បានយកចិត្តទុកដាក់ពាក់ព័ន្ធទៅនឹងសកម្មភាពរបស់តំណាងរាស្ត្រប៉ុន្តែរបបនយោបាយចុងក្រោយនេះយើងឃើញថាមានដោយលោកបានលើកពីខាងដើមគឺថាតំណាងរាស្ត្រគឺលោកខ្លាយជាតំណាងរាស្ត្រដោយសារឆ្លងតាមរយៈការបោះឆ្នោតហើយទទួលជោគជ័យនៅក្នុងការ
ស្លឹកឆ្នោតហ្នឹងហើយបានខ្លាយខ្លួនជាតំណាងរាស្ត្រប៉ុន្តែរបបនយោបាយកាច់ចុងក្រោយនេះយើងឃើញថាមានតំណាងរាស្ត្រមួយចំនួនលោកឡើងដោយសារមានវិសោធនកម្មច្បាប់គណៈបកហើយមានការរំលាយគណៈបកហើយក៏មានការបែងចែកអាសនៈហ្នឹងទៅឲ្យគណៈបកដែលមានសម្លេងនៅបន្ទាប់ហ្នឹងដើម្បីទទួលទួនាទីជាតំណាងរាស្ត្រតើពាក់ព័ន្ធទៅនឹងសកម្មភាពចុងក្រោយនេះលោកមានសង្កេតឃើញថាតំណាងរាស្ត្រថ្មីថ្មីដែលលោកចូលមកក្នុងទទួលតំណែងទៅលើក្រោយការរំលាយនេះមានបានធ្វើសកម្មភាពអីខ្លះហើយការលំបាករបស់ Conference ក្នុងការទំនាក់ទំនងឬក៏ខ្លោមមើលឬក៏យកព័ត៌មានពីពួកគាត់ហ្នឹងងាយស្រួលឬក៏លំបាកយ៉ាងណាដែរពីព្រោះឃើញថាខាង Conference ហ្នឹងយកចិត្តទុកដាក់ច្រើនឆ្នាំមកហើយដើម្បីនឹងធ្វើយ៉ាងណាច្រើនអាណត្តិហើយដើម្បីធ្វើយ៉ាងណាគឺថាមានទំនាក់ទំនងរវាងតំណាងរាស្ត្រនិងម្ចាស់ឆ្នោតដើម្បីយកព័ត៌មានមកផ្សព្វផ្សាយចែកជូនដល់ប្រជាពលរដ្ឋម្ចាស់ឆ្នោតបាទសូមលោកមានប្រសាសន៍បាទសូមអរគុណមុននឹងឆ្លើយសំណួរថាបច្ចុប្បន្នតំណាងរាស្ត្រមានសកម្មភាពយ៉ាងម៉េចខ្លះជាការកត់សម្គាល់របស់ Conference ដែលយើងធ្វើការសង្កេតទៅលើនេះខ្ញុំសូមងាកទៅខាងដើមបន្តិចតកតងទៅនឹងបទជាតិក្នុងក្តីតកតងទៅនឹងច្បាប់ស្ដីពីលក្ខន្តិកៈតំណាងរាស្ត្រក្តីបាននិយាយតកតងទៅនឹងប្រាក់បំណាច់សម្រាប់តំណាងរាស្ត្រដែលកាលពីប្រាក់ខែហ្នឹងលោកទទួលបានប្រាក់បំណាច់នៅពេលដែលលោកចូលរួមកិច្ចប្រជុំលោកចូលប្រាក់បំណាច់សម្រាប់បេសកកម្មប្រាក់បំណាច់សម្រាប់ប្រេងឥន្ធនៈឯផ្សេងផ្សេងហ្នឹងអញ្ចឹងក្នុងន័យហ្នឹងបានន័យថារដ្ឋសភាហ្នឹងបានរៀបចំជាកញ្ចប់ថវិកាសម្រាប់តំណាងរាស្ត្រលោកចុះបេសកកម្មទៅមូលដ្ឋានទៅឯផ្សេងផ្សេងអញ្ចឹងកន្លែងហ្នឹងខ្ញុំចង់ឆ្លុះបញ្ចាំងថាទោះជាមិនមានបញ្ញត្តិដែលតម្រូវថាតំណាងរាស្ត្រត្រូវទៅចុះប៉ុន្តែកិច្ចការងារហ្នឹងគឺនៅក្នុងបទបញ្ញត្តិតកតងទៅនឹងរដ្ឋសភាហ្នឹងគឺបានរៀបចំជាស្រេចសម្រាប់សកម្មភាពរបស់តំណាងរាស្ត្រហ្នឹងប៉ុនចំណុចហ្នឹងជាទូទៅពួកគាត់ត្រូវមានផែនការមុនឬក៏យ៉ាងម៉េចដែរដើម្បីគេរៀបចំថវិកាផ្ដល់ទូបាទធម្មតាគេមាននីតិវិធីរបស់គេក្នុងការចុះហើយជាខ្ញុំមិនបានសិក្សាស៊ីជម្រៅនៅក្នុងនីតិវិធីហ្នឹងដែរព្រោះតំណាងរាស្ត្រលោកជឿចុះទៅលោកតែផ្ដល់ព័ត៌មានទៅឋានៈដឹកនាំរដ្ឋសភាអាចថាតាមរយៈអគ្គលេខាធិការតាមរយៈគណៈកម្មការចន្ទ្រៃយើងមិនច្បាស់អំពីនីតិវិធីហ្នឹងដែរអញ្ចឹងហើយរដ្ឋសភាគេនឹងអាចរៀបចំជាកញ្ចប់ថវិកាសម្រាប់ប្រាក់បេសកកម្មសម្រាប់ប្រេងឥន្ធនៈប្រហែលជាគេមានកំណត់ដែរថាអាចត្រឹមកម្រិតណាមួយអីចំពោះសកម្មភាពរបស់គាត់ដែលរដ្ឋសភាអាចផ្គត់ផ្គង់បានអញ្ចឹងណាបាទហើយងាកមកការប្រមូលរបាយការណ៍តកតងទៅនឹងសកម្មភាពរបស់តំណាងរាស្ត្រពោះកន្លងមករហូតមកដល់បច្ចុប្បន្នយើងនៅតែសង្កេតឃើញមានប្រតិកម្មច្រើនអំពីអ្នកតំណាងរាស្ត្រជាពិសេសអ្នកតំណាងរាស្ត្រគណៈបកកណ្ដាលដែលលោកលើកឡើងថារបាយការណ៍របស់អង្គការ Conference របស់យើងនឹងមិនយុត្តិធម៌មិនបានផ្ដល់ភាពយុត្តិធម៌សម្រាប់តំណាងរាស្ត្រពីគណៈបកកណ្ដាលឬក៏តំណាងរាស្ត្រផ្សេងៗទៀតព្រោះលោកលើកឡើងថាសកម្មភាពជាក់ស្ដែង
តំណាងនេះគាត់បានធ្វើសកម្មភាពច្រើនប៉ុន្តែនៅក្នុងរបាយការណ៍របស់យើងនឹងលើកឡើងមិនអស់អំពីសកម្មភាពដែលគាត់បានចោះធ្វើអញ្ចឹងខ្ញុំសូមជម្រាបជូនដែរប៉ុន្តែជាបញ្ហាហ្នឹងអាចជាផលលំបាកដោយសារមិនមានកិច្ចសហការឬក៏យ៉ាងម៉េចដែរលោកបាទបាទខ្ញុំនឹងបញ្ជាក់ជូនខ្ញុំជម្រាបជូនអំពីមធ្យោបាយដែលយើងប្រមូលរបាយការណ៍ពួកក្លងមកហ្នឹងខាង conference របស់យើងមានបណ្ដាញរបស់យើងនៅតាមគ្រប់ខេត្តទាំងអស់ដើម្បីធ្វើការងារហ្នឹងហើយបណ្ដាញរបស់យើងហ្នឹងក៏តែងតែចេញចូលជាប្រចាំទៅតាមការិយាល័យអ្នកតំណាងរាស្ត្រនៅតាមបណ្ដារាជធានីខេត្តដែលជាទីដែលជាការិយាល័យដែលតំណាងរាស្ត្រគាត់បំពេញការងារដូចនៅពេលដែលគាត់ចុះមូលដ្ឋានដូចខ្ញុំបញ្ជាក់ជូនខាងដើមដើម្បីទៅស្នើសុំជារបាយការណ៍សកម្មភាពរបស់តំណាងរាស្ត្រហើយបណ្ដាញរបស់យើងហ្នឹងក៏យើងព្យាយាមតាក់ទងទៅតាមសណ្ឋការគណៈបញ្ញោបាយនៅតាមបណ្ដាខេត្តព្យាយាមតាក់ទងទៅតំណាងរាស្ត្រដោយផ្ទាល់នៅតាមបណ្ដាខេត្តហ្នឹងហើយយើងក៏ព្យាយាមប្រមូលសកម្មភាពរបស់គាត់ហ្នឹងតាមរយៈប្រព័ន្ធផ្សព្វផ្សាយហ្នឹងទាំងអស់ទាំងគេហទំព័ររបស់គណៈបញ្ញោបាយគេហទំព័ររបស់សភាព្រឹទ្ធសភាគេហទំគេហទំព័ររបស់រដ្ឋសភាហើយនឹងរបាយការណ៍ផ្សេងផ្សេងដូចជារបាយការណ៍ចន្លោះកិច្ចប្រជុំរបស់រដ្ឋសភាហើយនឹងបច្ចុប្បន្នហ្នឹងក៏យើងព្យាយាមរកផេកផ្លូវការរបស់អ្នកតំណាងនេះមួយចំនួនដែលលោកបានបង្កើតនៅតាមរយៈបណ្ដាញសង្គមមាន Facebook មានអីជាដើមហ្នឹងដើម្បីយើងព្យាយាមប្រមូលយ៉ាងណាឲ្យអស់ពីលទ្ធភាពអំពីសកម្មភាពរបស់តំណាងនេះដែលបានចុះប៉ុន្តែទោះជាយ៉ាងណាក៏នៅតែមានចំណុចខ្វះខាតហើយជាការលំបាករបស់យើងផងដែរព្រោះកន្លងមកយើងធ្លាប់បានតាក់ទងទៅតំណាងនេះមួយចំនួនលោកលើកឡើងថាគាត់ចុះទៅមូលដ្ឋានគាត់មិនចាំបាច់អីត្រូវរាយការណ៍ទៅ conference ទេព្រោះគាត់យល់ថាវាអត់មានសារៈសំខាន់សម្រាប់គាត់អាហ្នឹងយើងមើលឃើញថាវាជាសិទ្ធិរបស់គាត់ព្រោះយើងអត់មានអំណាចអត់មានទូនទីអីទៅបង្ខំថាលោកជឿនចុះទៅមូលដ្ឋានលោកទៅទៅរៀបការមកខំប្រែទេប៉ុន្តែយើងបានពន្យល់ពីគោលបំណងរបស់យើងយើងបូកសរុបអំពីសកម្មភាពរបស់គាត់ហ្នឹងដើម្បីយកទៅចាក់ផ្សាយយកទៅផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងគាត់ដឹងថាឥឡូវមកដល់បច្ចុប្បន្ននេះមកដល់រយៈពេលនេះតំណាងរាស្ត្ររបស់គាត់ដែលគាត់បានផ្ដល់សិលឹកឆ្នោតផ្ដល់ការទុកចិត្តឲ្យនឹងបានធ្វើសកម្មភាពអីខ្លះបានដោះស្រាយបញ្ហាអ្វីខ្លះជូនប្រជាពលរដ្ឋអញ្ចឹងបើសិនជាសកម្មភាពគាត់បានធ្វើច្រើនហើយគាត់មិនមានការផ្សព្វផ្សាយអាហ្នឹងយើងមើលឃើញថាវាអាចវាមិននាំប្រយោជន៍ឲ្យគាត់ទេណាបើសិនជាគាត់បានផ្សព្វផ្សាយបានន័យថាអាចនាំប្រយោជន៍ឲ្យគាត់ជួយបង្ហាញអំពីអ្វីដែលជាស្នាដៃរបស់គាត់ដែលគាត់បានខិតខំប្រឹងប្រែងធ្វើហើយតកតងបច្ចុប្បន្នភាពសកម្មភាពរបស់តំណាងរាស្ត្រវណ្ណៈអាចជួយបញ្ជាក់ទូនចេះបាទសូមអរគុណបងតកតងទៅនឹងបច្ចុប្បន្នភាពសកម្មភាពទៅចំមូលដ្ឋានរបស់តំណាងរាស្ត្រឥឡូវនេះយើងដឹងហើយថាខំប្រែងយើងប្រមូលរបាយការណ៍នឹងមួយឆ្នាំយើងចាញ់វាម្ដងបាទហើយយើងប្រមូលចាប់ពីខែវិច្ឆិការហូត2010ឆ្នាំនឹងចាប់ពីខែវិច្ឆិកា2017រហូតដល់ខែតុលា2018រហូតដល់ចាប់អនាគតសភាណាបាយការណ៍យើងចុងក្រោយរហូតដល់ចាប់អនាគតហើយរបាយការណ៍យើងចុងក្រោយ
ចំពោះរបាយចំពោះបច្ចុប្បន្នភាពដែលយើងធ្វើការប្រមូលនឹងចាប់ពីដើមខែវិច្ឆិការហូតដល់លើយើងឃើញថាសកម្មភាពរបស់តំណាងរាស្ត្រចុះមូលដ្ឋាននឹងគឺមានសកម្មច្រើនជាពិសេសគឺគណៈបកប្រជាជនយើងឃើញមានការពួកគាត់នឹងចុះច្រើនចុះមូលដ្ឋានហើយដែលយើងធ្វើការប្រមូលដែលយើងកំពុងតែប្រមូលបាននៅបច្ចុប្បន្ននឹងយើងទទួលបានចំនួន473សកម្មភាពដែលយើងប្រមូលបានឥឡូវនេះហើយយើងនឹងធ្វើការប្រមូលទៀតហើយចំពោះសកម្មភាពតំណាងរាស្ត្រណាដែលយើងប្រមូលតាន់បានយើងនឹងខំចូលត្រួតពេទ្យរបស់គាត់ហើយនឹងទៅតាមពលមានទៅតាម website របស់សភាដើម្បីនឹងប្រមូលនៅរបាយការណ៍ក៏ប៉ុន្តែតេតូនសកម្មភាពមួយចំនួនក៏យើងមានការលំបាកដែរដោយតំណាងរាស្ត្រមួយចំនួនគឺគាត់អត់មានពេទ្យទេឬក៏គាត់មានដែរឬក៏យ៉ាងម៉េចតែយើងរោទៅវាពិបាករោទៅអត់ឃើញតែតំណាងរាស្ត្រមួយចំនួនគាត់មានពេទ្យនៅពេលដែលគាត់ចុះទៅមូលដ្ឋានទៅគឺយើងងាយស្រួលក្នុងប្រមូលនៅសកម្មភាពរបស់គាត់ដោយសារតែគាត់នឹងបានផុសនៅសកម្មភាពរបស់គាត់នឹងនៅក្នុងពេចរបស់គាត់នឹងតាក់ទងទៅនឹងបច្ចុប្បន្នភាពពីការចុះមូលដ្ឋានសកម្មភាពរបស់គាត់នឹងតំណាងរាស្ត្រថ្មីថ្មីបានចំពោះតំណាងរាស្ត្រថ្មីដូចតំណាងរាស្ត្រគណៈបកហ្វុនសំពេចគណៈបកខ្មែររូបរួមជាតិហើយនឹងគណៈបកអភិវឌ្ឍសេដ្ឋកិច្ចអញ្ចឹងយើងឃើញថាដែលតំណាងរាស្ត្រដែលសកម្មគឺយើងឃើញតែ2ទេគឺគណៈបកហ្វុនសំពេចហើយនឹងគណៈបកប្រជាជនកម្ពុជាដែលឃើញចុះមូលដ្ឋានដោយឡែកចំពោះគណៈបក2ទៀតយើងព្យាយាមប្រមូលដែរប៉ុន្តែយើងរកតន់ឃើញឬក៏ថាមានការខ្វះចន្លោះឲ្យមិនប៉ុន្តែយើងនឹងព្យាយាមដើម្បីនឹងប្រមូលតាក់ទងនឹងសកម្មភាពរបស់គាត់ដើម្បីយកមកចងក្រងសូមបញ្ជាក់ជូនដែរថាតំណាងរាស្ត្រពីខាងគណៈបក្វុនពេជ្រហ្នឹងក៏យើងបានទទួលបាយការណ៍តិចតួចដែរមកដល់បច្ចុប្បន្នហ្នឹងអំពីសកម្មភាពរបស់គាត់ណាប្រហែលជាគាត់អាចមានធ្វើសកម្មភាពដែរយើងគាត់មិនមានរបាយការណ៍គាត់មិនចុះតាមសារព័ត៌មានច្រើនឬក៏បណ្ដាញរបស់យើងនៅតាមខេត្តហ្នឹងគាត់មិនទទួលបានព័ត៌មានប៉ុន្តែគាត់នៅកន្លែងហ្នឹងខ្ញុំជិះសំណពរឲ្យថាបើសិនជាមានចុះសកម្មភាពអីលោកអាចផ្ដល់ព័ត៌មានទៅកាឡៃតំណាងរាស្ត្រទៅអីចឹងទៅហើយបណ្ដាញរបស់យើងនៅតាមខេត្តហ្នឹងនឹងធ្វើការងារហ្នឹងជាប្រចាំខែដើម្បីប្រមែប្រមូលអំពីសកម្មភាពរបស់គាត់នឹងយកមកចងក្រងជារបាយការណ៍ហើយផ្ដល់ជូនទៅដល់ប្រជាពលរដ្ឋចាស់ឆ្នោតយើងបាទបាទប្រិយមិត្តទីមេត្រីសូមបញ្ជាក់ថាកម្មវិធីនៃការផ្សាយសម្លេងសង្គមស៊ីវិលប្រចាំថ្ងៃអង្គារគឺជាកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចដែលរៀបចំដោយអង្គការ Conference សហការជាមួយអង្គការសមាគមមួយចំនួនក្នុងប្រជាណាចក្រកម្ពុជាហើយកម្មវិធីថ្ងៃនេះផងដែរក្រោមប្រធានបទការខ្លំមើលសកម្មភាពចុះមូលដ្ឋានរបស់អ្នកតំណាងរាស្ត្រដើម្បីក្នុងគោលបំណងស្វែងយល់ពីក្របខ័ណ្ឌច្បាប់ទាក់ទងសកម្មភាពចុះមូលដ្ឋានរបស់អ្នកតំណាងរាស្ត្របង្ហាញពីរបាយការណ៍ប្រចាំឆ្នាំទី4ស្តីពីការសង្កេតរដ្ឋសភានិងតំណាងរាស្ត្ររបស់អង្គការ Conference ផងដែរដូច្នេះផងដែរក្នុងគណៈនេះនៅវគ្គបន្តិចទៀតយើងនឹងឲ្យលោកមន្ត្រីទាំងពីររូបដែលលោកនឹងលើកពីរបាយការណ៍របស់ខ្លួនដែលបានខ្លំមើលកន្លងមកហើយមុននឹងយើងភ្ជាប់ជាមួយលោកបន្តទៀតគឺថាសូមយកឱកាសនេះបើកឲ្យឱកាសបើកឲ្យប្រិយមិត្តយើងចូលរួមក្នុងកម្មវិធីយើងបាទសូមអបេរតើលោកចាក់ spot ដើម្បីនឹងបញ្ជាក់ជាថ្មីម្ដងទៀតនៅលេខទូរស័ព្ទដើម្បីឲ្យពួកគាត់អាចចូលរួមបានបាទ
ប្រជុំលើកទី37របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរដ្ឋាភិបាលនៃប្រទេសចំនួន45ក្នុងចំណោម47ប្រទេសដែលជាសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិជំរុញឲ្យរដ្ឋាភិបាលកម្ពុជាធ្វើឲ្យមានវត្តមានគណៈបក្សសង្គ្រោះជាតិនិងសមាជិកជាប់ឆ្នោតទាំងអស់ដែលមានអាសនៈនៅថ្នាក់ជាតិនិងនៅថ្នាក់ក្រោមជាតិឡើងវិញនឹងត្រូវលុបចោលការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលជាមូលដ្ឋានក្នុងការរំលាយគណៈបកនយោបាយប្រទេសទាំងអស់នេះក៏អំពាវនាវដល់រដ្ឋាភិបាលកម្ពុជាត្រូវចាត់វិធានការទាំងអស់ឲ្យទាន់ពេលវេលាដើម្បីធានាថាការបោះឆ្នោតឆ្នាំ2018មានភាពសេរីយុត្តិធម៌និងអាចជឿទុកចិត្តបានផលិតដោយ Confrel លោកលោកស្រីអ្នកស្ដាប់សំឡេង VOC ជាទីគោរពសូមអញ្ជើញទូរស័ព្ទមកកាន់កម្មវិធីយើងខ្ញុំឥឡូវនេះតាមប្រព័ន្ធលេខទូរស័ព្ទ012 43 34 37ឬ015 72 41 71ឬ016 54 43 98សូមអញ្ជើញម្ដងទៀត012 43 34 37ឬ015 72 41 71ឬ016544398កម្មវិធីសូមស្វាគមន៍ដោយរីករាយបាទប្រិយមិត្តជាទីមេត្រីយើងសង់សូមយកនាទីនេះដើម្បីនឹងបញ្ជាក់ពីគោលការណ៍នៃការចូលរួមរបស់ប្រិយមិត្តផងដែរសូមប្រិយមិត្តដែលចូលរួមយើងផ្ដល់នាទីសម្រាប់មរុមរូបគឺថា2នាទីហើយសូមប្រិយមិត្តដែលចូលរួមកុំប្រើពាក្យអសរោះឬក៏និយាយស្ដីពាក់ព័ន្ធទៅនឹងស្ថាប័នព្រះមហាក្សត្រក្នុងពាក្យដែលប្រមាថឬក៏មាក់ងាយហើយមួយទៀតផងដែរគឺថាសូមកុំមានការទំនាស់ទាស់តែងគ្នាឆ្លើយឆ្លងរវាងប្រិមិត្តរូបមួយទៅប្រិមិត្តមួយផងដែរហើយសូមប្រើប្រាស់កម្មវិធីយើងជាប្រយោជន៍ក្នុងនាមជាម្ចាស់ឆ្នោតដើម្បីនឹងបង្ហាញពីអេយ៉ាបតឬក៏គំនិតឬក៏ការទៀមទាចង់បានណាមួយដែលប្រិមិត្តជាម្ចាស់ឆ្នោតលោកក៏ចង់បានហើយសូមអធិស្ឋានផងដែរសូមគុំយកនាទីនេះដើម្បីនឹងឃោសនាឬក៏ដើម្បីទាញផលប្រយោជន៍ដើម្បីគណៈបកណាមួយហើយអ្វីដែលចុងក្រោយគឺថាសូមលោកលោកស្រីបានស្ដាប់ការសម្របសម្រួលរបស់ខ្ញុំបាទផងដែរបើសិនជាមានការចាក់ឆ្ងាយពីវិធានប័ត្រហើយខ្ញុំរំលឹកឲ្យចូលមិនព្រមចូលនៅក្នុងវិធានប័ត្រវិញសូមអធិស្ឋានជាមុនគឺយើងនឹងកាត់ផ្ដាច់ជាស្វ័យប្រវត្តិផងដែរបាទក្នុងគណៈនេះផងដែរយើងមានប្រព័ន្ធ015បានភ្ជាប់ហើយខ្ញុំសូមអនុញ្ញាតទទួលបាទអាឡូជំរាបសួរខាង015បាទបាទអ្នកសួរបាទលោកឈ្មោះអីមកពីខាងណាបាទបាទខ្ញុំចៅចិត្តទីតកាំងកសាំងធ្វើអ្នកសួរវាមិនដល់បន្ទប់ផ្សាយផងបាទជំរាបសួរលោកចៅចិត្តបាទអញ្ជើញមានប្រសាសន៍លោកមានរយៈពេល2នាទីបាទអញ្ជើញបាទបាទខ្ញុំចង់ចូលរួមចេះដែរពាក់ព័ន្ធទៅនឹងបញ្ហាអាការបោះស្នោតនឹងអរញ្ញាធិយើងតាមមើលក្លំមើលរដ្ឋាភិបាលអីចឹងណាបាទបាទខ្ញុំមើលកន្លែងផងនឹងបើខ្ញុំសួរសំណួរទៅវាគ្មិនមុនចោះព្រោះខ្ញុំចង់សួរថាតើការរៀបរាប់អវវាគ្មិនតាំងបាលម៉ានពីដើមទីរហូតហ្នឹងណាតើមានប្រជាពលរដ្ឋម្ចាស់ប្រទេសគាត់មានតំណែងពិតប្រកបហើយនៅខ្ញុំសួរសំណួរទៅលោកវាគ្មិនមកសំណួរហ្នឹងហើយប៉ុន្តែខ្ញុំរៀបរាប់តិចតពន់ទៅនឹងការធ្វើនយោបាយនៅក្នុងប្រទេសយើងរាល់ថ្ងៃអញ្ចឹងបានថាការចេះដឹងរបស់ប្រជាពលរដ្ឋជាទូទៅវាភាកច្រើនណាការចេះដឹងរបស់ប្រជាដាច់បាទហើយសូមអធិស្ឋានលោកចិត្តផងដែរបាទត
ឹមនិយាយបានប្រហែល1នាទីអាចលោកអាចព្យាយាមជាថ្មីម្ដងទៀតបានបាទយើងអាចផ្ដល់ឱកាសដើម្បីបន្តដូច្នេះផងដែរសូមអនុញ្ញាតទទួលខាង012បាទអាលោកជំរាបសួរខាង012បាទអាលោកបងឯងសួរបាទលោកឈ្មោះអីមកពីខាងណាបាទឈ្មោះលាញ់ពីស្រីវែងបងលោកលាញ់ព្រៃវែងអញ្ជើញមានប្រសាសន៍លោកមានរយៈពេល2នាទីបាទថ្ងៃចាក់តងនាងរៀបចូល3ថាតាមលោកថាដើម្បីអត់តែបញ្ហារបៀបបរិយហ្នឹងគឺស្មានលើខាងដើមតែចាំមើលទៅគាត់ទៅចាក់ចោលមកដើម្បីមិនមែនថាដើម្បីដោះស្រាយបញ្ហាជាបរិយតែមានដូចចាក់ដៃនឹងគុំទេមើលកាព្រឹងមានសំពល់ហង្សាកាត់ចាក់ទៅសក់គុំពីមុនណាគឺមានទៅតាមតែពីជុំជុំទីក្រុងឯងតែថ្ងៃមើលព្រឹងមានគុំមានលបែងគាត់លបែងប៉ុន្តែពួកគាត់ដែរញ៉ៃនេះគាត់ហ៊ាននិយាយទេខ្លាចស្ថាបជាប្រវត្តិគាត់គិតតែស្លាប់ឆ្នោតគាត់គិតតែបញ្ចប់ពួកក្រុមគូសាររបស់គាត់ហើយយើងចង់ជួយគាត់ពួកតរហើយដល់គាត់ធ្វើអញ្ចឹងពីពួកជាប្រវត្តិហ្នឹងតែយើងមិនអាចថាបាត់កម្មមានលវិក្មិនអីធ្វើថាអាចតម្លាក់កដាអាណាបានយើងអាចទៅបានពីពួកបាតុកម្មយើងអាចបាតុកម្មបានប៉ុន្តែដូចថាពីមើលយើងថាបាតុកម្មកំណត់នេះគឺថាมันប៉ះពាល់អ្វីទៅប៉ុន្តែថាបាតុកម្មទៅប៉ះពាល់ដល់គេគេលេងវិញពីទូអីពីពួកសកលយើងសប្ដាហ៍នោះអាចសម្រុកប្រព័ន្ធចិត្តខាងពីលើដល់ក្រមផងហ្នឹងគឺមានបញ្ហាគ្រោះថ្នាក់ដល់ប្រជាប្រដ្ឋខាងមែនតែនប៉ុន្តែប្រជាប្រដ្ឋបើថាមើលមិនឃើញត្រង់ហ្នឹងទេដូរអ្នកដឹកនាំមួយដាក់អ្នកដឹកនាំមួយទៀតហើយប្រព័ន្ធចិត្តខាងពីលើដល់ក្រមខ្ញុំសង្ឃឹមថាបងប្អូនខាងដីស្រុកអីក៏អញ្ចឹងដើម្បីឲ្យបានរាជយើងមានក្តីសុខរបស់គ្នាបន្តកតមានស្ថិរភាពបន្តកតសំខាន់ណាស់យើងត្រូវដូរដូរប្រព័ន្ធរបស់ឆ្នោតសប្ដាហ៍នេះរបស់ឆ្នោតជឿតំណាងនេះហ្នឹងហើយអាប្រព័ន្ធចម្រុះតែថាយើងបោះឆ្នោតឲ្យបាក់ពោះបោះឆ្នោតចំមុខលោកសល់5វិនាទីទៀតបាទបាទដើម្បីឲ្យថាខ្ញុំឲ្យគាត់ទៅក្រុមទំពីតមេតាអញ្ចឹងអរគុណអាមេតបាទអរគុណច្រើនលោកលាញ់សូមអធិស្ឋានផងដែរដោយសារនីតិអស់ហើយសូមអធិស្ឋានណាដូច្នេះយើងសូមទទួលខាង015រូបទៀតហើយសូមបង្វែរមកវាគ្មិនលោកឆ្លើយតបសិនហើយពាក់ព័ន្ធទៅនឹងរបាយការណ៍បើសិនជាយើងមានពេលយើងអាចបន្តឬក៏យើងអាចបន្តនៅសប្តាហ៍ក្រោយទៀតដូច្នេះសូមខាង015អរលោកជំរាបសួរបាទលោកឈ្មោះអីមកពីខាងណាសូមមានប្រសាសន៍លើតិចបាទបាទខ្ញុំឈ្មោះវិសាលកំពង់ចាមលោកនាងបានលោកវិសាលកំពង់ចាមបាទលោកជើញមានប្រសាសន៍មានរយៈពេល2នាទីបាទជើញបាទអរគុណខ្ញុំចង់សួរទៅកាន់វាគ្មិនតិចណាចង់និយាយអំពីថារឿងបញ្ហាតំណាងរាស្ត្រដែលវាគ្មិនលើកឡើងអញ្ចឹងណាខ្ញុំក៏បានឥឡូវវាមិនត្រូវនិយាយតាមដែរតែខ្ញុំគិតតែគិតទៅព្រោះថាវាជាប្រយោជន៍របស់ជារដ្ឋពួករដ្ឋពួកខ្ញុំហ៎ហើយខ្ញុំក៏អត់បានទៅចង់និយាយអំពីរឿងគណៈបញ្ញូបាយដែរណាព្រោះឈប់និយាយហើយព្រោះថានៅក្នុងប្រព័ន្ធស្រុកខ្មែរយើងមិនបាច់ថាប្រព័ន្ធអ្វីដែលហៅថាយើងចង់បានពីសមាមាត្រតែឯករាជ្យនេះមិនគឺវាលែងមានប្រសិទ្ធភាពអស់ហើយសំខាន់គឺទៅលើតំណាងរាស្ត្ររបស់យើងនឹងក៏លែងមានប្រសិទ្ធភាពទៀតព្រោះដូចជាតំណាងរាស្ត្រពួកខ្ញុំដែលខ្ញុំជ្រើសរើសហើយវាទៅជាគេផ្លាំងរំលោភចិត្តទាំងបំពេញនៅលើអភិឯកសិទ្ធិរបស់អ្នកតំណាងរាស្ត្រទៀតអញ្ចឹងខ្ញុំចង់សួរតាមវាមិនចេះតើតំណាងរាស្ត្ររបស់ប្រជាពលរដ្ឋដែលបានដោយសារការបោះឆ្នោតដោយត្រឹមត្រូវណាព្រោះថាតើវាជាតំណាងរាស្ត្រដែល
អាចមានលទ្ធភាពបម្រើឲ្យប្រជាប្រដ្ឋដែរឬទេបើសិនជាច្បាប់តែសភានៅស្រុកខ្មែរហ្នឹងគឺតែងតែមិនអនុវត្តតាមគោលការណ៍លទ្ធិប្រជាប្រដ្ឋដែរហើយព្រមទាំងមានការរំលោភសិទ្ធិទៅលើអ្នកតំណាងរាស្ត្រដូច្នេះបានរាយការណ៍វាចាស់ទុកថាដូចជារំលោភទៅលើសិទ្ធិរបស់ប្រជាប្រដ្ឋខ្ញុំតើការតែប្រជាប្រដ្ឋខ្ញុំបោះឆ្នោតទៅឲ្យតំណាងរាស្ត្រដែលជាតំណាងរបស់ខ្ញុំហ្នឹងវាមានប្រយោជន៍អ្វីសម្រាប់ពួកខ្ញុំអាហ្នឹងជាសំណួរទី1ហើយខ្ញុំចង់ឆ្លុះបញ្ចាំងនេះដែរខ្ញុំថារឿងអ្នកតំណាងរាស្ត្រមួយមួយបើនិយាយពីបាក់ណាក៏ដោយសិតតែចង់បានប្រយោជន៍ជាច្រើនឥឡូវមានអាមេបាក់ខ្លះគេចង់ទៅរកដឹងតែជាពរដ្ឋទៀតហើយខ្ញុំចង់សួរទៅលោកជាស្មន្ថាខ្ញុំបើតាំងខ្លួនជាអ្នកនយោបាយជាពរដ្ឋរិះគន់អត់បានចង់ប្តឹងជាពរដ្ឋតាមផ្លូវតុលាការរបស់គេហៅថាគណៈបកកណ្ដាលអំណាចដូចគ្នាអញ្ចឹងជាចេញមករូបភាពអ្នកហ្នឹងបាក់តូចតូចដែរដូចជាគេហៅថាអបកិមបកើថ្មីតែគាត់ជាសល់រយៈពេល10វិនាទីទៀតបានអញ្ជើញបាទបាទអូខេអញ្ចឹងមកខ្ញុំចង់បញ្ជាក់តែកន្លែងសំខាន់ណាស់ណាឥឡូវដោយលោកមុំតំណាងដូចខ្លួនគាត់ថាតាំងជាអ្នកនយោបាយមូលហេតុឲ្យចង់ប្តឹងទីវិជីវរដ្ឋតាមផ្លូវច្បាប់តុលាការពីរឿងអីមានបទមើលអីបាទអរគុណច្រើនលោកវិសាលដែលសាននាទីអស់ហើយណាសូមអធិស្ឋានផងដែរដូច្នេះយើងសូមផ្អាកការហៅចូលមួយរយៈសិនហើយលោកសេហាលោកអាចមានជាមតិយោបល់អីឆ្លើយទៅប្រិមិត្តយើងឯមុនពេលយើងបន្តទៅរបាយការណ៍យើងវិញបាទបាទលោកវិចិត្រលោកសួរសំដួលថាតំណាងរាស្ត្របច្ចុប្បន្នជាតំណាងពិតប្រកបរបស់ជាប្រដ្ឋហើយនៅបាទហ្នឹងមានតែជាប្រដ្ឋទេដែលលោកឆ្លើយទៅចំហើយក៏តែយើងមានជារបាយការណ៍ខ្លះទាក់ទងទៅបញ្ហានេះដូចកន្លងមកយើងធ្លាប់ធ្វើចុះធ្វើការសិក្សាទាក់ទងទៅនឹងបញ្ហាហ្នឹងយើងរកឃើញថាជាប្រដ្ឋភាគច្រើនហ្នឹងលោកអត់ស្គាល់តំណាងរាស្ត្ររបស់គាត់ទេនៅតាមរលរបស់គាត់ណាហើយមួយចំនួនក៏គាត់លើកឡើងថាគាត់មិនដែលបានដឹងថាតំណាងរាស្ត្រហ្នឹងធ្វើអីហើយគាត់ក៏មិនដែលធ្លាប់ពឹងពោតំណាងរាស្ត្រឲ្យជួយដោះស្រាយបញ្ហាអីផ្សេងផ្សេងទេអញ្ចឹងវាអាចថាជាចម្លើយមួយដែលឆ្លើយទៅលោកចៅចិត្តដែរហើយមានបញ្ហាខ្លះយើងមានការងឿងឆ្ងល់ដែរថាតំណាងរាស្ត្រមាននៅគ្រប់មណ្ឌលហេតុអីបញ្ហាខ្លះបានតម្រូវឲ្យជាប្រដ្ឋហ្នឹងគាត់ឡើងមកដល់ថ្នាក់ជាតិដើម្បីធ្វើការតវ៉ាជាមួយប្រពុកដឹកនាំរដ្ឋាភិបាលដើម្បីឲ្យជួយដោះស្រាយបញ្ហានានារបស់គាត់អាចថាកន្លងមកគាត់ធ្លាប់ពឹងពាក់អ្នកតំណាងរាស្ត្រនៅមណ្ឌលរបស់គាត់ដែរអាចដោះស្រាយមានប្រសិទ្ធភាពឬក៏អាចថាជាប្រដ្ឋហ្នឹងលោកគាត់មិនដឹងថាតំណាងរាស្ត្រគាត់មានតំណាងរាស្ត្រនៅក្នុងមណ្ឌលហ្នឹងហើយតាមត្រូវអាចតកតងតាមជោបាយណាតាមវិធីណាដើម្បីឲ្យគាត់ជួយដោះស្រាយបញ្ហាផ្សេងផ្សេងរបស់ប្រជាពលរដ្ឋហ្នឹងសូមភ្ជាប់បន្តិចលោកកសិហាពាក់ព័ន្ធលោកលាញ់ដែលលោកចង់បញ្ជាក់ហ្នឹងពីបញ្ហាសន្តិសុខមូលដ្ឋានឬក៏បញ្ហារឿងគ្រឿងញៀនអីតើសំណួរហ្នឹងខ្ញុំក៏ចង់ដឹងដែរថាតើវាជាបន្ទុករបស់អាជ្ញាធរមូលដ្ឋានដែលជាតំណាងនៅមូលដ្ឋានព្រោះយើងមានការបោះឆ្នោតក្រុមប្រឹក្សាឃុំដែរតើនឹងជាបន្ទុករបស់អ្នកមូលដ្ឋានឬក៏បន្ទុករបស់តំណាងរាស្ត្របាទបាទពិតណាអំណាចគេបានបែងចែកអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិបាទនីតិប្រតិបត្តិមានន័យថាមានរាជរដ្ឋាភិបាលមានអាជ្ញាធរមានថ្នាក់ខេត្តថ្នាក់ឃុំថ្នាក់ស្រុកហ្នឹងក៏ទទួលខុសត្រូវលើកិច្ចការប្រតិបត្តិផ្សេងផ្សេងការងារបញ្ហាសន្តិសុខបញ្ហាស្ថាបធ្នាប់សង្គមបញ្ហាអីផ្សេងផ្សេងហ្នឹងហើយទន្ទឹមគ្នានោះដែរតំណាងរាស្ត្រក៏គាត់ទៅចូលរួមពិនិត្យមើលដែរថាតើការអនុវត្តការដោះទៅលើបញ្ហាសន្តិសុខបញ្ហាអីហ្នឹងគាត់
អាជ្ញាធរហ្នឹងគាត់មានសមត្ថកិច្ចហ្នឹងគាត់ធ្វើការងាររបស់គាត់ហ្នឹងបានល្អប្រសើរក្នុងកម្រិតណាស់ហើយបើសិនជាកិច្ចការហ្នឹងវានៅមានចន្លោះប្រហោងច្រើនគាត់ក៏គួរតែប្រើអំណាចរបស់គាត់អាចអញ្ជើញឬក៏កោះហៅអាជ្ញាធរដែលពាក់ព័ន្ធតកតងបញ្ហាសន្តិសុខបញ្ហានេះគាត់អាចហៅក្រសួងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃអីចឹងទៅមកធ្វើការសាកសួរនៅក្នុងរដ្ឋសភានៅក្នុងគណៈកម្មការជំនាញនៅក្នុងអីចឹងណាដើម្បីឲ្យឆ្លើយបន្ទឹះថាឥឡូវជាការកត់សម្គាល់ជាការលើកឡើងរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានគាត់លើកឡើងបញ្ហានៅក្នុងភូមិឃុំនោះមានបញ្ហាសន្តិសុខច្រើនមានបញ្ហាអីចឹងតើគាត់អាចឆ្លើយតបបែបណាហើយធ្វើការដោះស្រាយបែបណាអញ្ចឹងណាគាត់ប្រើអំណាចរបស់គាត់ក៏អាចកោះអញ្ជើញកោះហៅអាជ្ញាធរដែលពាក់ព័ន្ធហ្នឹងមកធ្វើការសាកសួរហើយតកតងទៅនឹងលោកវិសាលខ្ញុំសូមជែកជូនដែរថាកន្លងមកហ្នឹងក៏មានជាពិសេសអ្នករាយការណ៍ពិសេសរបស់អង្គការសិទ្ធិមនុស្សអ្នករាយការណ៍ពិសេសរបស់ផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំនៅប្រទេសកម្ពុជាហ្នឹងក៏គាត់បានលើកឡើងដែរតកតងបញ្ហាច្បាប់លើកឡើងថាកន្លងមកខាងអាជ្ញាធរឬក៏អ្នកកាន់អ្នកមានអ្នកកាន់អំណាចហ្នឹងក៏លើកឡើងថារាល់ការអនុវត្តកន្លងមកទៅលើតំណាងរាស្ត្រទៅលើគណៈបកប្រឆាំងហ្នឹងគឺជាការអនុវត្តច្បាប់បាទហើយគាត់លើកឡើងថាមានលើកឡើងនៅពាក្យ2មានន័យថា rule of law មួយនិង rule by law មួយអញ្ចឹងត្រង់ចំណុចហ្នឹងគាត់ព្យាយាមបញ្យល់ថាកម្ពុជាបច្ចុប្បន្នច្បាប់មួយចំនួនបានន័យថាការអនុវត្តមួយចំនួនហ្នឹងគឺយកច្បាប់ហ្នឹងយកទៅអនុវត្តដើម្បីដាក់គំនាបឬក៏ទៅគៀបសង្កត់ភាគីផ្សេងផ្សេងដូចជាសង្គមស៊ីវិលដូចជាគណៈបកនយោបាយជាពិសេសគណៈបកប្រឆាំងនឹងអញ្ចឹងវាហាក់ផ្ទុយពីនីតិរដ្ឋនីតិរដ្ឋបានន័យថាជាការអនុវត្តច្បាប់ដូចគ្នាប៉ុន្តែច្បាប់ហ្នឹងបានន័យថាច្បាប់ល្អច្បាប់ដែលបម្រើឲ្យផលប្រយោជន៍សាធារណៈដែលបម្រើឲ្យផលប្រយោជន៍ទូទៅវាមិនមែនបង្កើតច្បាប់ឡើងគឺដើម្បីយកទៅរដ្ឋបិតឬក៏បង្កើតច្បាប់ឡើងដើម្បីគោលបំណងជាក់លាក់ណាមួយដើម្បីគៀបសង្កត់សកម្មភាពរបស់ក្រមមួយនោះទេអញ្ចឹងបានន័យថាច្បាប់ហ្នឹងវាមិនបម្រើឲ្យប្រយោជន៍ជាសាធារណៈអញ្ចឹងមិនតែអ្នកនៅក្នុងស្រុកយើងលើកទេបញ្ហាហ្នឹងយើងឃើញអន្តរជាតិទាំង UN ទាំងសហគមន៍អន្តរជាតិផ្សេងផ្សេងទៀតហ្នឹងក៏លើកឡើងអំពីបញ្ហាការអនុវត្តច្បាប់របស់ប្រទេសកម្ពុជាយើងនឹងដែរបាទបាទលោកវណ្ណៈលោកមានអីដើម្បីនឹងឆ្លើយតបប្រិយមិត្តយើងទេហើយបើសិនជានេះយើងប្រហែលជាអាចទទួលប្រិយមិត្តមួយរូបពីររូបទៀតមានអីបន្ថែមជាមួយលោកសេហាសិនទាក់ទងទៅនឹងការឆ្លើយតបដោយលោកវិសាលដែលនៅខាងកំពង់ចាមដែលគាត់ថាតំណាងរាគឺជាតំណាងឲ្យពួកគាត់អញ្ចឹងគាត់សួរថាតើពួកគាត់នឹងទទួលបានផលប្រយោជន៍អ្វីខ្លះអញ្ចឹងដូចបងសេហាក៏គាត់បានលើកឡើងហើយថាលើកពីខាងដើមថាតំណាងរាគឺគាត់អាចជួយដោះស្រាយបញ្ហាជូនចំពោះពួកគាត់ដូច្នេះហើយបានជាសភានឹងមានមណ្ឌលតំណាងរានឹងតាមខេត្តមួយមួយហើយមណ្ឌលនឹងសួរថាដាក់ដើម្បីគេដាក់ដើម្បីឲ្យតំណាងរាទៅនៅឬក៏យ៉ាងម៉េចគឺ
មណ្ឌលនឹងមណ្ឌលតំណាងរាស្ត្រនឹងដែលដាក់នៅតាមខេត្តនឹងគឺដាក់ដើម្បីជួយសម្របសម្រួលបញ្ហាប្រជាពលរដ្ឋនៅពេលដែលកើតជួរមកនៅពេលដែលកើតដោះស្រាយមិនចេញអីកើតអាចទៅមណ្ឌលមកដាក់ពាក្យបណ្ដឹងឲ្យតំណាងរាស្ត្រនឹងកើតជួយអន្តរាគមន៍ជំនួសគាត់នឹងគឺជាអត្ថប្រយោជន៍ដែលកើតទៅទទួលបាននឹងគឺខ្ញុំមានតែប៉ុណ្្នឹងបាទអរគុណច្រើនដូច្នេះដោយសារនីតិយើងផងដូចម្យ៉ាងវិញទៀតយើងគិតថាពេលវេលាក៏វាមិនគ្រប់គ្រាន់សម្រាប់នឹងធ្វើការបត់បង្ហាញពីរបាយការណ៍ថាអាចយើងអាចលើកទៅបន្តនៅសប្តាហ៍ក្រោយទៀតឬក៏យ៉ាងយើងអាចបង្ហាញបង្ហាញខ្លះអញ្ចឹងថាលោកសេហាអាចបង្ហាញដោយសង្ខេបសិនឬក៏យ៉ាងម៉េចបានសូមជើញបាទបាទអឺតកតងទៅនឹងសកម្មភាពរបស់តំណាងរាស្ត្រនៅក្នុងរបាយការណ៍របស់យើងតែចេញកន្លងមកខ្ញុំជាក់ជូនថារបាយការណ៍របស់យើងគិតពីខែវិច្ឆិកាឆ្នាំ2016ដល់ខែតុលាឆ្នាំ2017មានន័យថារយៈពេលហ្នឹងកន្លងហួសទៅហើយប៉ុន្តែអានេះជារបាយការណ៍ប្រចាំឆ្នាំចុងក្រោយរបស់យើងអញ្ចឹងបាននៅពេលដែលយើងបានយក graphic ខ្លះយកទៅផុសនៅក្នុងបណ្ដាញសង្គមទៅមានសំណួរជាច្រើនលើកឡើងថាតើយើងយកតួលេខអីមកចុះប៉ុន្តែយើងបញ្ជាក់ជូនថារយៈពេលរបស់យើងយើងសង្កេតក្នុងរយៈពេលហ្នឹងអញ្ចឹងរបាយការណ៍របស់យើងក្នុងរយៈពេលហ្នឹងគឺនៅក្នុងរដ្ឋសភាមានគណៈបកនយោបាយ2នៅក្នុងរយៈពេលហ្នឹងគឺមានគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិហើយចាប់ពីខែវិច្ឆិកាចាប់ពីថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2017ទីដែលតឡាការកម្ពុជាបានប្រកាសរំលាយគណៈបកសង្គ្រោះជាតិហ្នឹងបាទអញ្ចឹងជារួមយើងសង្កេតឃើញថាសកម្មភាពរបស់ចំនួនតំណាងរាស្ត្រដែលចោះធ្វើសកម្មភាពហ្នឹងមានការថយចុះបើធៀបជាមួយនឹងឆ្នាំទី3បានន័យថាក្នុងឆ្នាំ2016ហើយចំនួនសកម្មភាពរបស់តំណាងរាស្ត្រយើងឃើញមានប្រហាក់ប្រហែលគ្នាជាមួយនឹងរបាយការណ៍ឆ្នាំចាស់របស់យើងយើងសង្កេតឃើញមានប្រមាណ1794លើកដែលតំណាងរាស្ត្របានធ្វើសកម្មភាពនៅក្នុងមូលដ្ឋានហើយអ្វីដែលយើងកត់សម្គាល់គោលបំណងរបស់តំណាងរាស្ត្រដែលចោះភាកច្រើនហ្នឹងគឺលោកចោះទៅដើម្បីទៅពង្រឹងគណៈបកនយោបាយដោយសារតែឆ្នាំ2017ជាឆ្នាំដែលមានការបោះឆ្នោតសកលគឺបោះឆ្នោតជ្រើសរើសក្រុមសាខាសង្កាត់អញ្ចឹងគោលបំណងរបស់តំណាងរាស្ត្រដែលចោះទៅភាកច្រើនហ្នឹងយើងឃើញថាតំណាងរាស្ត្រលោកចោះទៅដើម្បីធ្វើសកម្មភាពពង្រឹងបណ្ដាញរបស់គាត់នៅក្នុងមូលដ្ឋានហ្នឹងលោកបណ្ណាអាចបញ្ជាក់បន្ថែមចំណុចជារបាយការណ៍របស់យើងខ្លះទៀតបាទអរគុណតកតងទៅនឹងសកម្មភាពរបស់ដំណាងរាស្ត្រទៅចុះមូលដ្ឋានដែលខាង conference យើងគេបាននឹងគឺឆ្នាំ2017យើងឃើញមានដំណាងរាស្ត្រដែលគាត់ចុះនឹងគឺមានការថយចុះដោយសារតែឆ្នាំ2011យើងឃើញដំណាងរាស្ត្រដែលចុះមូលដ្ឋាននឹងមានរហូតទៅដល់102ក៏ប៉ុន្តែឆ្នាំ2017នឹងយើងឃើញមានតែ83រូបទេដែលបានចុះមូលដ្ឋានធ្វើសកម្មភាពហើយដូចបងលើកខាងដើមហើយថាសកម្មភាពរបស់ពួកគាត់ដែលចុះពីច្រើនគឺតាក់ទងទៅនឹងពង្រឹងផ្ទៃក្នុងគណៈបកដោយសារថាឆ្នាំនឹងគឺជាឆ្នាំបោះឆ្នោតដូចចុះទៅជួយអបរំឬរៀបយុទ្ធសាស្ត្រយ៉ាងម៉េចដើម្បីនឹងតាក់ទាញប្រជាពលរដ្ឋហើយនឹងគោលបំណងផ្សេងទៀតគឺតាក់ទងទៅនឹងការចុះសួរសុខទុក្ខហើយសំណេះសំណាលចែករំលែកចែកអំណោយនិងសម្ពោធសមិទ្ធផលនានាហើយចំពោះសកម្មភាពរបស់ពូដំណារាដែលគាត់ចុះទៅយើងឃើញក្នុងចំណោម83រូបដែលគាត់ចុះធ្វើសកម្មភាពយើងឃើញមានសកម្មភាពរបស់ពួកគាត់
មានរហូតត្រង់1795សកម្មភាពដែលក្នុងនោះយើងឃើញមានសកម្មភាពរបស់គណៈបកប្រជាជននឹងគឺបាន742សកម្មភាពហើយនឹងគណៈបកសង្គ្រោះជាតិនឹងគឺបាន1000សកម្មភាពជាងនឹងគឺតាក់ទងទៅនឹងសកម្មភាពហើយចំពោះគោលដំណងរបស់គាត់នឹងគឺភាគច្រើនគឺដោយបងសិហាលើហើយគឺតាក់ទងនឹងការពង្រឹងទីក្នុងគណៈបកហើយក្រៅពីនឹងគឺចោះចែកអំណោយសួរសុខទុក្ខប្រជាពលរដ្ឋហើយនឹងគោលដំណងមួយទៀតនឹងគឺចោះដើម្បីនឹងរៀបចំចោះចូលរួមវេទិកាសាធារណៈដែលត្រូវបើកអប់រំប្រជាពលរដ្ឋឲ្យនឹងផ្សេងផ្សេងនឹងគឺតាក់ទងនឹងសកម្មភាពរបស់ប្រកួតក្នុងឆ្នាំ2017បាទបាទដូច្នេះដោយសារនេតិយើងក៏នៅសល់ប្រហែលជា5នាទីទៀតយើងចង់បើកឲ្យប្រិមិត្តមួយរូបអីចូលរួមដើម្បីជាយើងចង់សួរសំណួរត្រឡប់ទៅគាត់វិញដើម្បីគេលោកគាត់មានចំណាប់អារម្មណ៍អីជាមួយនឹងតំណាងរាស្ត្របាទសូមអរពេលតើលោកចាក់ស្ពតតិចដើម្បីរំលឹកលេខទូរស័ព្ទឲ្យគាត់ហ្នឹងបាទក្នុងគណៈនេះយើងមានខាង015បានភ្ជាប់ហើយខ្ញុំសូមអនុញ្ញាតទទួលលោកជំរាបសួរខាង015បាទហៅលេខ4មីខ្មិនបាទជំរាបសួរលោកឈ្មោះអីមកពីខាងណាបាទខ្ញុំលេងប៉ែតតែសាកដាលមីខ្មិនណាលោកខាងសាកដាលចង់សួរជាយោបល់លោកសិនដើម្បីថាតើលោកយល់យ៉ាងម៉េចចំពោះសកម្មភាពតំណាងរាស្ត្រកន្លងមកហើយនឹងមានជាសំណពរឬក៏អនុសាសន៍អីសម្រាប់អ្នកតំណាងរាស្ត្រដែរនៅក្នុងនាមលោកជាម្ចាស់ឆ្នោតហើយកន្លងមកមានបានចូលរួមបោះឆ្នោតដែរបាទខ្ញុំបានបោះឆ្នោតដែរតើខ្ញុំចង់សួរមិស្មិនខាងណបតសង្គ្រោះជាតិហ្នឹងតើមានឈ្មោះឈើជើងបោះឆ្នោត2018អត់ណាក៏ឥឡូវលោកអាចមានជាមតិយោបល់ពាក់ព័ន្ធសំណួរដែលខ្ញុំសួរទៅសិនពាក់ព័ន្ធអ្វីដែលលោកសួរមកវិញចាំឲ្យលោកមានយោបល់ជាក្រោយថាតើលោកយល់យ៉ាងម៉េចពីចំពោះតំណាងសកម្មភាពរបស់តំណាងរាស្ត្រកន្លងមកដែលលោកនៅរស់នៅក្នុងភ្នំពេញហ្នឹងឃើញថាតើតំណាងរាស្ត្រដែលលោកបានបោះឆ្នោតជូនហើយជាប់ឆ្នោតហ្នឹងក្នុងគណៈបកដែលឈ្នះឆ្នោតហ្នឹងតើពួកគាត់បានធ្វើសកម្មភាពអីខ្លះហើយមួយទៀតថាតើលោកមានជាសំណពរឬក៏អនុសាសន៍អីចំពោះអ្នកតំណាងរាស្ត្រសម្រាប់អាណត្តិថ្មីថ្មីទៀតតំណាងរាស្ត្រជើងបោះនៅ2017អាហ្នឹងខ្ញុំមិនសូវដឹងប្រមាណដែរព្រោះអីលោកស្គាល់ថាតំណាងរាស្ត្រនៅក្នុងរាជធានីភ្នំពេញមានតំណាងរាស្ត្រណាខ្លះណាដែលនៅក្នុងមណ្ឌលហ្នឹងបាទតំណាងរាស្ត្រខ្ញុំមើលឃើញណាស់តំណាងរាស្ត្រណាប៉ជាជនហើយអ្នកតាក់សង្គ្រោះជាតិអាហ្នឹងខ្ញុំមើលឃើញពីថាបោះស្មោតនេះបោះស្មោតឃុំបាទបាទបាទថាខ្ញុំមើលឃើញថាផងខាងมันស្មារតីវាប្រមាណទេព្រោះអីវាជាថាតម្រៀងណាបាទដំណឹងតំណាងរាស្ត្រថាខ្ញុំជុំឲ្យថាបោះស្មោត2018ខ្ញុំឲ្យតម្រៀងពេកអ្នកបកប្រជាជនហ្នឹងបាទឲ្យស្មារភាពគ្នាតំណាងរាស្ត្រទាំងអស់ព្រោះយើងមិនស្មារភាពគ្នាអាហ្នឹងបងប្អូនម្ចាស់ស្នោតនិយាយថាមិនចង់ឲ្យជាជាក់បោះស្នោត2018នេះចិត្តបោះស្នោតហើយអាហ្នឹងខ្ញុំសូមថាកុំឲ្យតម្រៀងតំណាងរាស្ត្រទាំងអស់កុំឲ្យតម្រៀងមកជាហៀងមកជាហៀងបាទអាហ្នឹងខ្ញុំមើលឃើញត្រង់ហ្នឹងណាទីកបាទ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 ហ្នឹងហើយឲ្យខ្ញុំដាក់ចំណួរមួយទៀតខ្ញុំថាមានឈ្មោះបោះឆ្នោត2018អត់ណបតសង្គ្រោះជាតិ
បាទនៅសល់14ខែទៀតទេបោះស្នោតហើយអាហ្នឹងខ្ញុំបាទចឹងអរគុណច្រើនណាលោកបាទអរគុណច្រើនដូចនេះជាចុងក្រោយសូមលោកសេហាលោកអាចមានជាមតិយោបល់ឬក៏ជាអនុសាសន៍អីជាចុងក្រោយដោយសារនីតិយើងក៏គៀកនឹងបញ្ចប់ផងដែរបាទសូមជឿបាទដោយប្រធានបទរបស់យើងលើកតេតងទៅនឹងការចុះមូលដ្ឋានរបស់តំណាងនេះអញ្ចឹងអនុសាសន៍របស់យើងខ្ញុំចុងក្រោយមានន័យថាក្នុងរយៈពេលដែលអាណត្តិស្ពាននីតិកាលទី5ហ្នឹងមិនទាន់បានបញ្ចប់យើងចង់ឃើញអ្នកតំណាងដែលនៅក្នុងរដ្ឋសភានឹងលោកអាចទៅបំពេញការងារឲ្យបានសកម្មដោះស្រាយបញ្ហាផ្សេងផ្សេងរបស់អ្នកតំណាងរាស្ត្ររបស់ប្រជាពលរដ្ឋរបស់យើងម្ចាស់ឆ្នោតហើយតកតងសំណួរថានឹងមានគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតយើងមិនដឹងទេបញ្ហានេះព្រោះការចុះបញ្ជីគណៈបកនយោបាយនឹងចាប់ផ្ដើមពីថ្ងៃទី30ខែមេសារហូតដល់ថ្ងៃទី14ខែអូសភាខាងមុខអញ្ចឹងយើងចាំសង្កេតមើលទាំងអស់គ្នាថាតើនៅក្នុងរយៈពេលដែលមានការចុះបញ្ជីគណៈបកនយោបាយនេះតើមានគណៈបកនយោបាយណាខ្លះអាចនឹងចុះបញ្ជីចូលរួមនៅក្នុងការបោះឆ្នោតខាងមុខនឹងបាទបាទលោកវណ្ណៈលោកមានជាយោបល់ចុងក្រោយបាទសូមតែ1នាទីបានណាបាទបាទសូមអរគុណចំពោះយោបល់ចុងក្រោយសូមឲ្យប្រជាពលរដ្ឋទាំងអស់គឺថាក្នុងនាមយើងជាម្ចាស់ប្រទេសយើងត្រូវតែអប្រើប្រាស់សិទ្ធិរបស់ខ្លួននឹងឲ្យសមស្របហើយក្នុងការបោះឆ្នោតនៅខាងមុខ2018នឹងសូមឲ្យមានការពិចារណាក្នុងការរើសអ្នកតំណាងរបស់ខ្លួនថាកុំឲ្យថាតើអ្នកតំណាងពិតប្រាកដរបស់ខ្លួនដែលរើសទៅគឺជឿជឿជាក់ថាដែលអាចបម្រើហើយនឹងធ្វើតាមអ្វីដែលយើងចង់បានក្នុងនាមយើងជាម្ចាស់ប្រទេសនឹងគឺសូមតែអរគុណច្រើនប្រិយមិត្តជាទីមេត្រីដោយសារវេលាយើងមានដល់ទីបញ្ចប់ហើយកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចដល់សូមថ្លែងអរគុណហើយសូមអរគុណកាយខ្ញុំរៀបលាបណ្ណាសូមអរគុណ